ជម្រាប សួរ ប្រិយ មិត្ត ទាំង អស់ គ្នា ស្វាគមន៍ មក កាន់ Channel កុសល ច័ន្ទ Official បាទ បាទ នេះ គឺ ជា វីដេអូ ដំបូង របស់ ខ្ញុំ ដែល ខ្ញុំ ធ្វើ ការ ថត បង្ហាញ មក ខ្លួន ឯង ឲ្យ បង ប្អូន YouTube របស់ ខ្ញុំ ធ្វើ រយៈ ពេល ជាង 1 ឆ្នាំ ហើយ ប៉ុន្តែ ខ្ញុំ មិន ដែល បាន ថត វីដេអូ Original ដែល ធ្វើ បង្ហាញ មក ខ្លួន ឯង នោះ ទេ និយាយ តាម ត្រង់ ទៅ គឺ ដោយ សារ តែ អៀន កាមេរ៉ា បង ប្អូន អៀន កាមេរ៉ា ដល់ អញ្ចឹង អត់ ហ៊ាន ថត យើង ដើរ ទៅ ណា មក ណា អញ្ចឹង ទៅ ចង់ ថត និយាយ មក កាមេរ៉ា ដូច គេ ដែរ ប៉ុន្តែ អត់ ហ៊ាន ថត ទេ ដោយ សារ តែ នៅ អៀន កាមេរ៉ា ប៉ុន្តែ ពេល នេះ ដែរ គឺ ព្យាយាម បង ប្អូន ខ្ញុំ នឹង ព្យាយាម ដើម្បី បង ប្អូន ទាំង អស់ គ្នា ដែល ជួយ Subscribe នៅ Channel របស់ យើង ខ្ញុំ ហ្នឹង ខ្ញុំ នឹង ព្យាយាម ឈរ នៅ មុខ កាមេរ៉ា ហើយ និយាយ នៅ មុខ កាមេរ៉ា ឲ្យ បង ប្អូន ទាំង អស់ គ្នា បាន ទស្សនា ទាំង អស់ គ្នា ប៉ុន្តែ នៅ ក្នុង វីដេអូ ដំបូង នេះ ដែរ បើសិន ជា ការ ថត របស់ ខ្ញុំ នៅ មាន កម្រិត ចំណុច ខ្វះ ខាត ត្រង់ ចំណុច ណា មួយ នោះ ក៏ សូម បង ប្អូន ទាំង អស់ គ្នា ខន្តី អភ័យ ទោស ផង ហើយ និយាយ រួម ទៅ គេ ដើរ កាត់ តាម ហ្នឹង គេ មើល ផង អី ផង បង ប្អូន គេ មើល គេ សើច គេ សើច នឹង សើច អី បង ប្អូន ណា តែ យើង កុំ ខ្វល់ ពី គេ ក្នុង នាម ខ្ញុំ ដែល ជា YouTuber ម្នាក់ អត់ទាន់ ជោគជ័យ ទេ បង ប្អូន YouTuber ម្នាក់ អត់ទាន់ ជោគជ័យ ទេ តែ ខ្ញុំ នឹង ព្យាយាម បន្ត ទៀត ហើយ សម្រាប់ បង ប្អូន ទាំង អស់ គ្នា ដែល ធ្វើ YouTube អត់ទាន់ បាន ជោគជ័យ កុំ ទាន់ អស់ សង្ឃឹម ហើយ ព្យាយាម ផលិត វីដេអូ Original ដោយ ខ្លួន ឯង បាទ ឥឡូវនេះ ខ្ញុំ សូម នាំ បងប្អូន ទាំង អស់ គ្នា ទៅ ទស្សនា ទេសភាព នៅ មុខ ព្រះ បរម រាជវាំង ទាំង អស់ គ្នា បាទ